ចា ចង្ហាអើហើយណាផ្ទះប្រមាណគ្រួសារ ចា ប្រមាណគ្រួសារ 4គ្រួសារ ចានៅជុំគ្នា ចា តែតែជាងឯងឬក៏ បងប្អូនទាំងអស់គ្នា បងប្អូនទាំងអស់គ្នា ចានៅមួយម៉ែ អូម៉ែណាផ្ទះមក ម៉ែខ្ញុំ6 8ឥឡូវ ហាមិនក៏ឲ្យទៅម៉ែទៅមើលកបីដាក់ដៃចុះដាក់ដៃចុះឲ្យម៉ែទៅមើលកបី ចូលមកចូលមកវល់វល់ ទៅម៉ែទៅដល់ម៉ែឥឡូវ ម៉ែខ្ញុំថៃហ៎ម៉ែ ណាឲ្យម៉ែមកមើល អត់ដល់តាអូន ឲ្យមកកុំចាំទេឲ្យមកកុំចាំទេ ក៏បាត់ដែរ មើលបាត់ទេ ចា ណាឲ្យម៉ែ អត់ម៉ែអត់ម៉ែចូលបគុណធ្វើឲ្យបែ កូនកូនគាត់នៅយើងប្រើម៉ែ អត់ម៉ែបើខ្ញុំដាំទឹកហូបបែក៏អត់រួចក៏ទៅមើល ទៅគេចេះឯណាចូលម៉ែ ចាំម៉ែនេះបា ចាំម៉ែនៅនេះក៏ នឹងផ្ទះកូននឹងផ្ទះអូនចាំមក បីក្បីនេះនាំមានក្បីមក ចាបីមួយបង អូក្បីកូន ចាបីអូនចាំមកប៉ា អូក្បីរបស់កូនមិនមែនកូនមិនមែនកបីមានកូនទេ អឺបីរបស់កូន អូហើយកូនវាឲ្យម៉ែមើលក្បីទៀត ចា ប៉ុន្តែកែកូនកូននេះគឺមកនៅជាមួយម្ដាយ ចា ដីនេះជាកម្មសិទ្ធិរបស់ម្ដាយ ចាប៉ាម៉ែញ៉ាំធ្វើផ្ទះនោះនៅមួយម៉ែ ម៉ែ ចា តែតែម៉ែណា អត់ទេគេអត់ញ៉ាំធ្វើផ្ទះនៅខ្ញុំមានបាត់នៅ ត្រីគេនៅហើយនៅជាមួយម៉ែដែរ ចា ដៃដៃដៃសមុទ្រ អើប្តីទៅណាទៅ ប្តីទៅជួស្រែ ជួស្រែបានទឹកជួទឹកកប៉ុន ទឹកទីជួទីកាន់លិចអាចទៅណាគាត់ ជុំមានម៉ូតូផង ម៉ូតូ ម៉ូតូចាស់អាចទៅណាប៉ា ម៉ៅគេយ៉ាងទៅ លេងលេង មានមកបុកទៀត គឺស្អីគេ អាម៉ៅបុកម៉ៅ ម៉ៅ បុកបើម៉ៅអត់ទេអស់ហើយអស់ហើយពីចំណងវា បុកម៉ៅ បុកម៉ៅ ធំណាស់ ជួយ នេះម៉ូតូ ម៉ូតូមិនអស់រីហ៎ ខូចហ៎ បានដែរ ឥឡូវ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 លើសួរមើលចង់ទៅយើងហ៎ យើងនិយាយអីដឹងទាំងអស់អត់ពីក្រោយស្រែកអីលឺទាំងអស់ស្រែកលឺតែមិននិយាយអត់ចេញ យើងចេញប៉ុន្តែឥឡូវសួរមើលចេះធ្វើដៃ ចាតែដៃធ្វើជើង ឥឡូវយើងធ្វើមើលធ្វើចង់ទៅរៀនអត់ ចង់ហើយតាធ្វើទៅរៀនអត់ ចង់ទៅរៀនអត់ ដឹងតែងក់ក្បាលដឹងតែងក់ក្បាល នេះគេថាចង់ទៅរៀនរៀននៅពេញគេមានសាលាមកគេសាលាគោតឡង ចា អាយុប្រហែល មួយឆ្នាំមេ20បានហើយទេ អូមែន25 ចា 25 ឆ្នាំមេអាពូ 25 ចា ច្រើន ត្រូវរៀនសូត្របង បងអាវ៉ាសក់ ណាបាសក់ហាស្វាយស្រុកហ្នឹងយើងអត់បានគិតគួសមអីជាមួយស្វាយស្រុកស្វាយខែទេដើរមើលនេះគិតបាទឥឡូវចាំចេះចាំតាការ តាមសែមបាល់ស្រុកសែមបាល់ស្រុកបតុមសាគរ បាទ នេះបតុមសាគរបាទយើងស្វាយស្រុក សែមបាល់ សែមបាល់ឯណាមានខេតមកហ៎ អត់ទេបងបងគាត់ចាក់ចុះ ឥឡូវចាំចាក់តងជាមួយគ្នាដើម្បីយកអាមួយនេះឲ្យពេទ្យមើលនៅណាយកទៅពេញ បាទ ដើម្បីយកទៅឲ្យពេទ្យគឺសាល់ដែរ យូរតាំងថ្ងៃនៅខ្លួនមាន បាទបាទ ឥឡូវយកគាត់ទៅពេទ្យទៅមើលកកនេះឯងនិយាយបាន បាទ យកទៅពេទ្យអត់ អូខ្ញុំបើសិនអាននិយាយបានខ្ញុំអអមែនតើ ទេនិយាយមកអមិនធ្វើមនុស្សនៅឈឺទៅជាមនុស្សជាមិនអមិន ចា ថ្ងៃ ហើយនេះទៅជាត្រូវជាចដូនហើយ ចាម៉ែខ្ញុំបាទ បាទពេលហ្នឹងខ្ញុំបានដឹងបាក់តែម៉េចបើអត់មានលុយចឹងចៅទៅណា ចឹងដឹងយកតាណាអត់ដឹងសោះតាណាអត់មើលមុខផង ចិត្តដាច់ អត់មើលមុខទៀតណាមើលមុខ ហើយហ្នឹងបងទៅចិនហ្នឹងទៅមិន តាមដំណើរបាន ឥឡូវចេះអឥឡូវយើងមកលៀនណា អរគុណ មកលៀន អរគុណណាប៉ា យើងពីលៀនម៉ែពីលៀនកុំឲ្យកាពួកហ្នឹងប្រើទៅមើលក្បីទៀតអត់ញ៉ាឲ្យអាដៃណានេះនោះញ៉ាឲ្យទៅអាដៃណាអាមួយទៀតកូនមួយទៀតដែលវាទៅនេះណាលៀនអត់ទុកមកលៀនទៀតសម្រាប់ណែត្រៀមរៀបចំខ្លួនឲ្យហើយអា ចា ទុកនេះ ម៉ែវា ហើយម៉ែវា ចានោះម៉ែវា ហ្នឹងត្រៀមសម្រាប់ឲ្យអានេះទៅពេទ្យណាប៉ុន្តែទៅពេទ្យគេនឹងចេញលុយផ្សេងទេមិនមែនយើងអ្នកចេញលុយទេប៉ុន្តែគ្រាន់តែយើងមានបន្ទុកធ្ងន់ជាងគេសម្រាប់អាកូនមួយនេះទៅពេទ្យប៉ុន្តែពេលចេញកណ្ដាលទៅពេទ្យគេចេញទៅយើង ចានិយាយបានខ្ញុំអត់តែតាចុះបើដូចដីខ្ញុំក៏ផ្លោះឡៃនេះដើរធ្វើចង់រួចហើយគេថាដល់លោកវះលោកបានពេទ្យវះតែតាអត់លុយ បាទចឹងយកទៅវះនៅណាអញ្ចឹងយកទៅជាមួយគ្នាបង បាទបាទសាលាឯងជូនឲ្យជូនទៅឲ្យខ្ញុំទាំងពីរទាំងប្តីគាត់នេះមួយនិងគាត់នេះ ចា គាត់ឲ្យជូនទៅដល់ខ្ញុំទៅបានចាំយើងតាក់ទៅ ឥឡូវជូនចាំទៅរឿងតម្លៃពេទ្យតម្លៃអីគឺកុំបារម្ភណា ចា អឺហ្នឹងទៅទៅទៅពីរនាក់ហ្មងទៅទៅទាំងប្តីយើងហ្មងទៅ ចា មកពលឹះទៅ ចាំតិចទៅលើហើយតមប្រៃតមអីទៅ ប្រៃតមអីទៅ គាត់វាវេទនា នេះអាដុំនេះ ដុំអីពីវះបាទ ចាតែបើអត់លុយហើយពេទ្យគេថាយកទៅ ចឹងហើយ ពេទ្យចឹងហើយយកទៅពេទ្យនោះ តា ទុកលុយឲ្យមិញហ្នឹងណានោះតែសម្រាប់ទុកលុយឲ្យមិញហ្នឹង អូមកមកឲ្យលុយនោះមិញ នេះលុយខ្ញុំទៅលុយ អូលុយញ៉ៅជាមួយនឹងនេះអើមកនេះយើងយកចំលុយមួយលានវិញដើម្បីយកឲ្យនោះ ហ៎តាតាមកហើយ មកមួយយើងគេទៅ បានក៏តា យើងប្តីទៅណាហើយតែស្រុកគេក៏គេរត់ចោលយើងហ៎ ថាគេរត់ចោលហើយគាត់តែគេរត់លុយ គេគេទៅប្រហែលខែ ទៅមួយឆ្នាំមកហើយហ្នឹង អូទៅមួយឆ្នាំមកហ្នឹង ចា គេយូរយូរគេផ្ញើលុយមកម្ដង នេះណែ គ្រួសារខ្ញុំឲ្យ គ្រួសារមកមកតាយាអត់រូបព្រោះខ្ញុំទៅណែមកទុកលុយឲ្យពីនេះកុំយកទៅផឹក អត់ចេះអត់ចេះផឹកអង្គអត់ចេះផឹកទេខ្ញុំ ទៀតមកហ្នឹងអេដាក់ដៃចុះដាក់ដៃចុះលើអូយមិនក៏ឲ្យយាយទៅមើលក៏បាន ចូលអត់ចៅចៅជួយចៅទៅរៀន ចៅអូចៅទៅរៀនអានៅនេះទូទូពេក បាទជួយញីទូប៉ុណ្ណេះ ប៉ុន្តែមិញកូនតវ៉ាដែរកាប់ប្រសាសន៍សម្ដេចថាកូនគេទៅជួស្រែឲ្យកូនកូនកូនទៅជួឲ្យជួឲ្យនេះលោគ្នាអញ្ចឹងទេ គាត់តែទៅមើលទៅបី បាទ តែគឺកូនវាទៅជួស្រែ ជួស្រែឲ្យបាទ អញ្ចឹងរាល់ថ្ងៃនៅធ្វើបីគ្នាទេ បាទ នៅជុំគ្នាអញ្ចឹងប៉ុន្តែធ្វើតាមគូតាមមួយ បាទ ហើយបន្តិចណែខ្ញុំមិនយកអាចៅកូននោះហើយនឹង ប្តីកូន បាទ ណាណាចឹង អេនេះតក បាទ ហើយតែបងខ្ញុំមួយឆ្នាំចាក់ទឹកខ្វះហ្នឹង ខាន់ម៉ាពូ ខាន់ម៉ា ខាន់ម៉ាអត់ឆេះទេអាហ្នឹងហូលភ្លើងអត់ឆេះចូលផ្ទះជាងគាត់មកជាស្មៅអត់ងាយឆេះ មានម៉ូតូមួយហ៎ ផ្ទះម៉ូតូមួយទៅឲ្យទៅនោះ ផ្ទះម៉ូតូមួយហ៎បាទចាស់បាទថ្មីហ៎ហើយណាឲ្យធ្វើអើយក ុំទៅទៀត អើជួយឲ្យធ្វើកុំទៅធ្វើកាលពីមុនម៉ូតូចឹងចឹងយកទៅធ្វើបានបើកបរលងងាប់តែឯងអស់ហើយឥឡូវខ្ញុំដឹងខ្ញុំដឹងរឿងជួយឲ្យធ្វើ ត់មានបញ្ចប់ពុនអត់ឡើយ អត់ហេបើយើងអត់មានបងពួនប៉ុណ្ណាម៉ូតូនេះអាណាគ្មានអាណាគេយកទៅបងពួនប៉ុណ្ណាយើងមិនទៅដាក់លេខ អត់មានលេខនោះ អត់មានលេខ បាទអត់អត់ពុនអត់មានផ្លាកលេខ ហើយជីក្បែរក្បែរហ្នឹង អត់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 ទៅទៀត ចឹង4គ្រួសារហ្នឹងគឺម៉ូតូប្រហែលអស់ពីគ្រឿងពីគ្រឿងមួយគ្រឿង ចាអាហ្នឹងស្អាតជាងគេបាទ ស្អាតជាងគេហ្នឹងកណាត់យើងចាប់រាប់តា ចា ឥឡូវអារៃក្រែនោះទឹកមានទឹកគ្រប់គ្រាន់ដើម្បីរស់ហើយអត់តែនឹង ការគ្រប់គ្រាន់ហើយប៉ាអត់ ប៉ុន្តែយើងបានយើងដូចទុកម្ដុំអូមតាំងពីមិនទាន់រីកហ៎ សូវក៏អូម ពូទេ ពូទ្រូគេហៅកាមឌីង កាមឌីង កាមដួលហ៎ ចាប់ក្រោមក៏អូបតាំងពីឥឡូវនេះអូប ចា ក្លិនណាមានក្លិនមានក្លិនក៏អូប ក្លិនក៏អូបហ្មង ក៏អូបហ្មងនេះ បាយក៏អូបដែរ បាយក៏អូបដែរប៉ុន្តែយើងធ្វើមួយឆ្នាំមួយឆ្នាំបាន បានតិចតែនេះគឺស្រែគេណាស្រុកខ្ញុំក៏អត់មាននេះគេជំរុំមួយ ដីមិនដឹងហ្នឹងស្រែគេខ្ញុំបាក់មួយគេស្រែមួយគេយកមកបាវ អូជួលដីគេ ចា ជួលហ្នឹងគេហៅប្រវាស់ហើយគេជួលជួលជួលប្រវាស់ ចា ជួលគេ យើងដាក់ជីវានោះបាទជីហងជួលរស់ដកគូខ្លួនឯង ហើយចុះបើមិនទៅខ្លួនឯងណាទៅទេអានេះវាទៅហើយនេះតែឯងដាំយូរ ដាំមួយពីឆ្នាំ ហាន់ផ្លែ2ឆ្នាំហើយផ្លែបេះរត់ឆ្នាំ ផ្លែ ផ្លែចន្ទីចាអូនេះ ចឹងអានេះយកទៅលក់បាន អានេះបានថ្លៃ បានថ្លៃ ថ្លៃណាស់ឥឡូវ ឆ្នាំហ្នឹងថ្លៃណាស់បាទ ឆ្នាំហ្នឹងថ្លៃ ចា 1គីឡូ 1គីឡូទាំងស្រស់ទាំងស្រស់បេះយកតែក្បាលមក មិនយកតែ1000 ជាដើមសរុបទាំងអស់បាន មកដល់ទៅបងមកជុំវាពុំនឹងមក អូមានរូបទេវតានោះ មានដែរមានដែរ ទេវតាចៅ រូបទេវតាដែរតា ណាមានរូបទេវតា បាទ គ្រួសារគណៈបក្សជនហ្នឹងខ្ញុំចូលមកអត់ដឹងថាជាគ្រួសារអត់ប្រប៉ បានបោះ អូនបានអាចារ្យនេះអូនកាន់ដៃអាចារ្យអូនចាក់នេះអូន មួយទៀត បានបោះណា បាត់បាត់ កាន់ដៃកាន់ដៃអាចារ្យកាន់ដៃដៃពីរ តាពោនេះ ឲ្យអត់ពោពោអូនខ្លាចអីអីបាត់ដៃអត់ពោបាទ យ៉ា ហើយភ្លើងនេះយើងយកទៅណា អត់មានអត់បានប៉ា អូអាគួយ ចា អូយហើយយើងយក ភ្លើងប៉ុនគេថាអត់បាន អូអាខ្សែខ្មៅអត់តន់តម្លាក់មក ចា ដាក់មកទី គេអត់ដាក់ឲ្យថាដល់3លានឡើងគេដាក់ឲ្យហើយយើងរកអាលាននេះអូននេះណាអានេះខ្ញុំដល់3លានហ្នឹងខ្ញុំមុខខ្ញុំទៅដល់3លានហើយចា ហើយ3លាន ដល់ពេលអស់ហើយយើងចូលទៅ ចា ថ្មីថ្មីប្រហែលខែមកខែក៏អត់ អើអត់យើងផងអូ អាហ្នឹងមានតបានលុយទេនៅឃើញវិញដល់តាមមានបានលុយណា បាន3នាក់ហើយក៏អាទូនឹងមួយ អានេះមាន អានេះនៅអានេះអានេះបាន1លានទុកឲ្យទៅនោះ ទៅទៅវាចេះចាយតែទៀត ដៃខ្ញុំនេះ នេះបានរួចហើយ ចាអរគុណដៃតា តាមផ្លូវចុះតាមផ្លូវ ហើយនេះអត់ក្រុមអូអានេះខាន់មក តាមផ្លូវចុះតាមផ្លូវសិន នេះ ផ្ទះបាយបាទ អូផ្ទះបាយណា ចា ស្ដាប់លឺហ៎អត់លឺយកឃើញបាទយកឃើញបាទ គោហ្នឹង ខ្ញុំយើងហៅគោប៉ិនបើគោអត់លឺណា គាត់ស្ដាប់លឺ អូបើលឺអាហ្នឹង